បាទសូមជំរាបសួរដល់បងបងបងអូនដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយក៏អត់ភ្លេចដែរជំរាបសួរដល់បងបងបងអូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតํานាងក្រុមហ៊ុន EBC បាទខ្ញុំបាទតํานាងក្រុមហ៊ុន EBC បាទក៏មានប្រធានបတ်មួយទៀតយកមកចែករំលែកផ្ដល់ជាចំណេះដឹងដល់បងបងបងអូន ណ៎ជាពិសេសនេះគឺផ្នែកសុខភាពណាដោយបានលើកឡើងកន្លងមកអញ្ចឹងតែយ៉ាងមានប្រធានបတ်ច្រើនណាស់អញ្ចឹងប្រធានបတ်ដ៏សំខាន់មួយនេះបាទគឺតកតងទៅនឹងជំងឺម្យ៉ាងបន្ទាប់ពីយើងកើតជំងឺស្ទះសរសៃឈាមគូក្បាលបាទជំងឺអីបងបងបងអូនអាចនឹងពិចារណាមើលជំងឺអីបន្ទាប់ពីយើងស្ទះសរសៃឈាមគូក្បាលមកណាបាទហើយ ស្ទះសរសៃឈាមកោកក្បាលគេហៅថា stroke បាទភាសាអង់គ្លេសហៅ stroke stroke ហ្នឹងបន្ទាប់ពី stroke មកយើងមិនមានអីភ័យច្រើនបាទมันស្លាប់មួយចំងខ្លួនខ្លួនហ្នឹងហើយស្លាប់មួយចំងខ្លួនខ្លួនมันកៀងសរសៃគេហ្នឹងដៃជើងហ្នឹងកម្រើកលែងបានរហូតដល់កញេកញោរឹងកព្រឹសណាដៃជើងហ្នឹងណាអញ្ចឹងជំងឺហ្នឹងជំងឺជំងឺហ្នឹងតែចង់លើកជាវិធានបတ်នៅថ្ងៃហ្នឹង ពីព្រោះយើងសង្កេតឃើញថាសឹងតែ60 70%នៃអ្នកជំងឺដែលបន្ទាប់ពីស្លាប់តែចម្រៀងខ្លួនមកបាទគាត់មានជំងឺកាំងសរសៃពិការរហូតដល់មកជីវិតនឹងឯងណាហើយមូលហេតុណាដោយសារអីដោយសារកត្តាដែលយើងអត់យល់ដឹងណាហើយពេលខ្លះការដោះស្រាយនឹងមិនអត់ត្រូវណាអញ្ចឹងខ្ញុំបាទលើកពីជំងឺនេះយកមកជំរាបជូនដើម្បីជា បាទការយល់ដឹងហើយជាពិសេសបើមានបងប្អូនកូនចៅអីយើងរមមតិយោបាយរួមវិធានការដោះស្រាយបន្តបាទពីព្រោះបើមិនអញ្ចឹងទេអ្នកជំងឺនឹងកើតជំងឺ꺥សសៃរឹងសសៃស្លាប់មកជាងខ្លួនក្នុងជីវិតដែរនោះនៅដោយពីការរហូតដល់ដំណាក់កាលចុងក្រោយណាមានការលំបាកណាស់ជំងឺហ្នឹងបាទអញ្ចឹងយកមកជំរាបជូនបងប្អូនបងប្អូនណាបាទអញ្ចឹងយើង អឺឃើញថាប្រព័ន្ធផ្សព្វផ្សាយណាប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន MBC អឺយើងមាន YouTube បាទ YouTube ហ្នឹងគឺ MBC ពន្លឺសុខភាពបាទ MBC ហ្នឹងជាភាសាអង់គ្លេសណាហើយដកឃ្លាបន្តិចមកពន្លឺសុខភាពបាទ MBC ដកឃ្លាទៅជាភាសាអង់គ្លេសណាដកបន្តិចទៅឲ្យសល់ឈ្មោះវិញពន្លឺសុខភាព នៅក្នុង YouTube ដូចយើងមើលចម្រៀងមើលអីចឹងបងបងប្អូនបងអាចនឹងវាយពាក្យជាភាសាអង់គ្លេសចឹងទៅ ABC ហើយដកគ្លែមកពលិសុខភាពបាទចាស់ចាស់មិនអាចវាយបានឲ្យកូនចៅអីជួយទៅណាអាចនឹងកូនចៅសរសេរជូនទៅដាក់ ABC ចាំមកពលិសុខភាពទៅក្នុង YouTube យើង search នៅក្នុង YouTube ឃើញហើយហើយចង់មើលអីក៏បានដែរនៅក្នុងហ្នឹងគឺថា compile គេបានបានបង្ហោះច្រើនណាស់ បាទផេកមួយទៀតណាផេកមួយ YouTube ណា YouTube យើងដឹងហើយមួយផេកផេកហ្នឹងក៏ EBC ពលលឺសុខភាពដែរបាទ EBC -ក្លែហ្នឹងទៅពលលឺសុខភាពណាបាទហើយផេកមួយទៀតគឺឈ្មោះខ្ញុំបាទផ្ដាល់តែម្ដងគឺប៉ាងលីហូវណាផេកមួយទៀតណាបាទប៉ាងលីហូវហើយផេកមួយទៀតនោះផេកទី3ប៉ាងលីហូវ EBC ណាលេខទូរស័ព្ទរបស់ក្រុមហ៊ុន EBC យើងមាន3ប្រពន្ធ បាទលេខទូរស័ព្ទគឺមាន3ប្រព័ន្ធមាន012ឬ015 012ក៏បាន015ក៏បានកាទុយនោះ98 11 25 9811 25បាទអញ្ចឹងនេះជាលេខទូរស័ព្ទរបស់ក្រុមហ៊ុន ABC ណាហើយមកខ្សែទៀត088 088ហ្នឹងថែមលេខ8មួយទៀត កតុយ9811 25981125បាទអញ្ចឹងយើងចូលទៅដល់ប្រធានបត់បាទជំងឺរួយសរសៃដែលយើងហៅថា spasticity spasticity ណាជំងឺរួយសរសៃឬកកាំងសរសៃនេះយើងឃើញអញ្ចឹងឃើញគេកាំងសរសៃជើងកាំងសរសៃដៃនឹងភាកច្រើនស្មានឹង បាទអើជំងឺហ្នឹងបាទវាវាកើតចរើនហីតាជំងឺហ្នឹងភាកចរើនវាមកពីឲ្យជំងឺស្លាប់អាចម្ងៀងខ្លួននោះណាបន្តែកក៏អាចមានជំងឺផ្សេងផ្សេងហ្នឹងកើតឡើងដោយមិនចាំបាច់ស្លាប់អាចម្ងៀងខ្លួនទេក៏មានដែរប៉ុន្តែមានហ្នឹងច្រើនតាពីក្មេងពីក្មេងអីចឹងហ្នឹងដូចវាពែពាន់ប្រព័ន្ធគូក្បាលតាំងពីតូចហ្នឹងណាបាទអញ្ចឹងហើយបានវាមានរឿងប៉ិនណាអ வை ដល់ខ្ញុំចង់លើកនេះគឺលើកជំងឺតេកតងទៅនឹងបន្ទាប់ពីយើង កើតមានជំងឺស្លាប់អាជាមៀងខ្លួនណាហើយជាពិសេសហ្នឹងការដោះស្រាយហ្នឹងវាអត់ត្រូវការដោះស្រាយវាអត់ចំអញ្ចឹងទុករហូតទៅដល់ខូចសរសៃហ្នឹងតែម្ដងហើយតែខូចសរសៃហើយគ្មានអីកែទេពិបាកណាມັນងាយកែទេហ្នឹងបាទអញ្ចឹងអាហ្នឹងយើងយល់ទាំងអស់គ្នាទៅតាមហ្នឹងអញ្ចឹងយើងមានជំងឺកាំងសរសៃឬក៏រឹងសរសៃណាបាទយើងហៅជាអង់គ្លេសហៅថា specificity specificity បាទហ្នឹងជំងឺកាំងសរសៃរឹងសរសៃហ្នឹង បាទអញ្ចឹងរឹងឫស័យកៀងឫស័យហ្នឹងយ៉ាងម៉េចជាស្ថានភាពជំងឺបង្ហាញពីសាច់ដុំស្លាក់និងសរសៃពួររឹងតឹងมันអាចបាត់បែនបានណាដែលធ្វើឲ្យប៉ះពាល់ដល់ចលនាការនិយាយនិងការដើរជាដើមណាដើរដេកឈរអង្គុយហ្នឹងមានការលំបាកអានេះជាទូទៅអញ្ចឹងហើយកាលណាវារឹងសរសៃហ្នឹងគឺថាវាប៉ះពាល់ទៅដល់សាច់ដុំណាជាស្ថានភាពជំងឺប៉ះពាល់ទៅដល់សាច់ដុំ សាច់ដុំនឹងក៏ធ្វើការពួកសាច់ដុំវាជាប់ជាមួយសសៃសសៃសសៃពួរនឹងឯងបាទអញ្ចឹងវាវារួញវារឹងវាក្រិនវាវាបាត់បង់ភាពយឺនរបស់វាហ្នឹងបាទហ្នឹងអញ្ចឹងជាទូទៅហ្នឹងគឺជាប្រភេទជំងឺណាបង្ហាញអំពីសាច់ដុំស្លាក់និងសសៃពួរតឹងតឹងរឹងរឹងតឹងมันអាចបាត់បង់បានបាទឃើញណេះដៃហ្នឹងបើថាវាទុយទៅអញ្ចឹងអញ្ចឹងហីបើថាវាមកចេះចេះហើយហ្នឹងបាទវា យើងឃើញណាស់អ្នកជំងឺស្លាប់មួយជាគ្មានខ្លួនគាត់អញ្ចឹងណាបាទអញ្ចឹងហើយបានខ្ញុំលើកវិធានបបត្តិនេះយកមកជំាបជូនផ្ដាល់ជាចំណេះដឹងឲ្យបានជ្រាបព្រោះវាសម្បោអ្នកកើតអញ្ចឹងហើយរហូតបង្ការដល់ជីវិតនោះអញ្ចឹងបងប្អូនបងប្អូនយល់ណាជាប្រភេទជំងឺដែលប៉ះពាល់ទៅដល់សាច់ដុំណាដែលប៉ះពាល់ទៅដល់សលាប៉ះពាល់ទៅដល់ចលនាណាតើកាលណាសលាសាច់ដុំ សរសៃពួរហ្នឹងវាធ្វើការលេងបានអាចចូលណាមិនកើតអញ្ចឹងអាអង្គួយក៏បបាហ្នឹងអានាយីក៏បបាអាដើក៏វិបាណាវិបុលវាប៉ះពាល់ទៅដល់សរសៃសាច់ដុំអីបែរឲ្យក្នុងខ្លួនយើងវាគ្រប់កន្លែងមិនមែនតែកន្លែងស្លាក់ទេកន្លែងណាក៏មានសាច់ដុំសរសៃសរសៃពួរហ្នឹងគឺខ្វះអីបាទអញ្ចឹងជាប្រភេទជំងឺបែបហ្នឹងណាបាទអញ្ចឹងបងបងពូនបងអាយុលហ្នឹងរោគសញ្ញាតាមពិតរោគសញ្ញាហ្នឹងក៏យើងចាំបាច់បញ្យលក៏បានគាត់ដល់ហេះប៉ាន់គាត់បញ្ជាបន្ថែមយ៉ាងណាដែរ រោគសញ្ញានៃជំងឺរួយសសៃណារោគសញ្ញាយ៉ាងម៉េចបាទរោគសញ្ញាបង្ហាញអំពីការចាប់ដើមរឹងសាច់ដុំស្លាក់និងសសៃពួរចាប់ដើមដំបងវាមិនទាន់ធ្ងន់ទេបាទដំបងវាស្រាលស្រាលសិនណាធម្មតាជំងឺអីក៏ចឹងដែរវាដូចតែគ្នាហ្នឹងវាចាប់ដើមពីស្រាលទៅធ្ងន់ប៉ុន្តែអាពីស្រាលហ្នឹងដែរយើងអត់បានដោះស្រាយនៅដែរអាពីស្រាលហ្នឹងអត់បានដោះស្រាយឬក៏ដោះស្រាយដែរប៉ុន្តែដោះស្រាយហ្នឹងវាអត់ចំគូលដៅ ណ៎ដោះស្រ ாய் នឹងវាអត់ចំចំណុចអត់ចំគោលដៅអត់ចំចំណុចនឹងមកពីអីមកពីការយល់ដឹងពីជំងឺនឹងវាអត់ច្បាស់ឃើញទេហើយពេលខ្លះយល់ដឹងមិនច្បាស់ដែរប៉ិនតែខ្វះផលិតផលទៅដោះស្រ ாய் ມັນដឹងថាត្រូវប្រើផលិតផលអីដើម្បីជួយណ៎ដោះស្រ ாய் អានឹងក៏ជាបញ្ហាចោតណ៎ធម្មតាអ្នកជំងឺមិនចង់ទៅដល់ធ្ងន់ធ្ងរទេចង់ចង់ពីស្រាលទៅនឹងប៉ិនតែមកពីការដោះស្រ ாய் វាអត់ត្រូវណ៎អញ្ចឹងហើយបាន ជាមាត់លើកពីពីចំណុចនេះយកមកជាមៀបជូនបងប្អូនៗហើយជាពិសេសក្នុងបំណងឲ្យចេះដឹងណាគឺថាបើសិនមានជំងឺចឹងៗអីយើងរอវិសេវាដោះស្រាយបានត្រឹមត្រូវណាព្រោះភាកច្រើនដែលខ្ញុំសង្កេតឃើញច្រើនដល់ហូសពេលបាទច្រើនទុកតហូសពេលដល់ហូសពេលទៅចាប់ឯមានស្អីកែកើតទៀតបាទកែអង្កើតទេកែអង្កើតទេតហូសពេលហើយគឺសូនហើយណាបាទអញ្ចឹងគឺសញ្ញាបង្ហាញអំពីការចាប់ដើមរឹង ណ៎រឹងសៃដុំសលាក់សសៃពូរហូតដល់រឹងតឹងខ្លាំងលែងបាត់បែនកើតណ៎អ្នកជំងឺមានការលំបាកក្នុងការធ្វើចលនាដើដើរឈរអង្គុយបាទអាហ្នឹងពីដបូងមកបន្តិចតិចរឹងអូមកថាឥឡូវសៃដុំហ្នឹងរឹងបន្តិចតិចចឹងហ่ะបាទសៃដុំរឹងបន្តិចតិចហ្នឹងណាឬក៏សលាក់ក្បាលជង្គង់ហ្នឹងរឹងបន្តិចតិចណ៎ឬក៏មរៀមម៉ែមរៀមមានមរៀមដៃមរៀមជើងអីចាប់ដល់រឹងបន្តិចតិចចឹង ប៉ុន្តែអារឹងតិចតិចហ្នឹងយើងវាមិនដឹងមិនដឹងពីមូលហេតុនេះយើងស្មានតែជាជំងឺធម្មតាអីចឹងទៅណាប៉ុន្តែបាញ់ស្មាននេះអាហ្នឹងបើសិនទៅនិយាយពីរឿងអ្នកស្លាប់អាជំនៀងខ្លួនវាត្រូវតែអញ្ចឹងហើយអញ្ចឹងបានកូនចៅអីអឺបងប្អូនកូនចៅអីគឺថាត្រូវតែយល់ដឹងឲ្យតាន់ពេលវេលាហើយរកដំណោះស្រាយបានត្រឹមត្រូវភិកច្រើនអឺដែលយើងសង្កេតឃើញការរកដំណោះស្រាយមិនមែនថាមិនរកទេរកដែរប៉ុន្តែវាមិនមិនចំ មិនចាំឱ្យបូករួមជាមួយនឹងយើងវាអត់ដឹងទៀតវាអត់ចេះទៀតតែអញ្ចឹងទៅវាចេះតែទៅតាមនឹងហ្នឹងធ្វើម៉េចវាតាមនឹងទៅណាតាមនឹងរហូតទៅដល់អាសលាក់ក្បាលជង្គង់អាដៃអាជើងអីរឹងកព្រឹសអស់ណាទីបំផុតគឺថាត្រូវពិការណាប្របាក់ណាអឺដើដេកឈោអង្គុយនឹងជាពិសេសដូចទៅបន្ទប់ទឹកអីជាដើមអ្នកដែលកើតជំងឺស្លាប់អាចង្ហៀងខ្លួនហ្នឹងរឹងទ្វ័យហ្នឹងណា មានការលោបាណាអាហ្នឹងមិនស្រួលទេយើងឃើញហើយដើបោះចំភៀនក៏មិនកើតដែរបាទទៅពីកហើយមិនថាមានលុយមានកាក់អីទេអាហ្នឹងមិនងាយទេណាមិនងាយទេទៅមើលដល់ណាក៏ដូចបាទទៅមើលដល់ណាក៏ដូចគុំថាស្រុកខ្មែរទៅស្រុកណាក៏ដូចគឺថាវាអត់អាចកែគាត់បានណាបើសិនក្នុងករណីមិនតាន់ពេលទេអញ្ចឹងហើយបានផ្ដាំផ្ញើថាធ្វើម៉េចអត់តាន់ពេលតាន់ពេលហ្នឹងតើទៅទៅធ្វើម៉េចជាមិននឹងធัวការបកស្រាយពញ្ញល់ណាអញ្ចឹងសញ្ញាដឹងហើយណាពីចាប់ដ អឺប៉ះបច្ចៈបន្ថែមថាអោយតែមានអាជំងឺជំងឺណែអឺរឹងរសៃហ្នឹងស្លាប់មួយចាមខ្លួនហ្នឹងវារឹងហើយតែរសៃហ្នឹងគិតបំផុតទេមិនយូរមិនឆាប់គឺត្រូវតែរឹងចេះដាច់ខាតចឹងតែម្ដងបាទព្រោះជំងឺហ្នឹងវាវាតេតតងនឹងការបញ្ជូនសញ្ញាវាអត់បានមកណាបាទអញ្ចឹងយើងអាចយល់ណាស់យល់ឥឡូវនិយាយពីមូលហេតុឥឡូវចូលមូលហេតុដែរ ម <chat> ូលហេតុអីបានបានបានយើងកើតទៅជារឹងសរសៃចឹងណាភាកច្រើនយើងវាអត់ដឹងពីមូលហេតុហើយអាការៈអត់ដឹងពីមូលហេតុហ្នឹងវាវាច្រើនតែជាបញ្ហាចោតណាទៅលើសុខភាពណាហើយដោះស្រាយវាអត់ត្រូវទេអាការៈអដឹងមូលហេតុហ្នឹងព្រោះយើងអត់ដោះស្រាយមូលហេតុដើមបាទអាមូលហេតុដើមយើងមានទៅដោះស្រាយណាដោះស្រាយតាអាអាអាសាអឺសើហ្នឹងអាប្រក្របរុកសញ្ញាអូមកអุปមាថាឥឡូវរឹងដសៃឥឡូវការដោះស្រាយធ្វើម៉េច រឹងរសៃគាំងរសៃណាស់កើតរសៃធ្វើម៉េចមិនធ្វើចលនាបាទមិនធ្វើចលនាមិនចឹងហីនេះយើងទៅម៉ាស្សាធ្វើចលនារឹតប្រេងឲ្យយ៉ាងណាណាស់ដូចប្រេងកលាមៈរមតិកាយរឹតទៅអាហ្នឹងវាយើងត្រូវតែរឹតដែរអូចុងកាលយើងជួលគ្រូឲ្យមកធ្វើគីណេធ្វើអីម៉ាស្សាហ្នឹងចិច្ចរសៃចិច្ចអីចឹងទៅប៉ុន្តែការចិច្ចរសៃការស្អីហ្នឹងវាវាធ្វើទៅវាមិនខុសទេវាជួយក្រុមឲ្យរសៃយើងមិនងាប់លឿនទេ ក៏ប៉ុន្តែវាមិនមែនជាដំណោះស្រាយកឡៃនឹងទេព្រោះរឹសគល់នៃបញ្ហាវារឿងផ្សេងណាអញ្ចឹងតោះដោះស្រាយឲ្យរឹសគល់នៃបញ្ហាអឺហើយហើយឲ្យវិយដែលយើងត្រូវធ្វើដូចជាការម៉ាស្សាមកអីអានឹងយើងធ្វើទៅមិនមែនខុសទេតែមិនមែនថាឲ្យធ្វើធ្វើធ្វើប៉ុន្តែការការធ្វើនឹងវាគ្រាន់តែជាការបង្អន់រੂកសញ្ញាតែប៉ុណ្្នឹងទេបាទវាគ្រាន់តែជាការបង្អន់រੂកសញ្ញាទេ គឺមិនមែនជាការដោះស្រាយឬគល់នៃបញ្ហាព្រោះអារឹសគល់នៃបញ្ហានៃការរួញទីស័យនឹងវាមកពីអីអញ្ចឹងយើងយល់ឃើញណាឥឡូវស្ដាប់ទាំងអស់គ្នាជាជំងឺបង្កឡើងដោយការខូចខាតឬការរំខានទៅដល់ផ្នែកនៃខួរក្បាលនិងសរសៃប្រសាទឆ្អឹងខ្នងណែឃើញណាយើងយើងស្ដាប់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 ទាំងអស់គ្នាណាជាជំងឺណាដែលមានការរំខានឬក៏ការខូចខាតទៅដល់ ផ្នែកនៃខួរក្បាលនេះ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 វានៅខួរក្បាលនេះទេណែនេះជំងឺហ្នឹងវានៅហ្នឹងទេវាមិនមែននៅដៃនៅជើងនៅកន្លែងទៅសៃគាំងហ្នឹងទេម៉េចទេហើយជំងឺហ្នឹងត្រូវយកអញ្ចឹងព្រោះកាលណាខួរក្បាលហ្នឹងអញ្ចឹងស្ដាប់ទៅតើបើយល់អស់សិនអញ្ចឹងគឺជាជំងឺដែលខូចខាតឬក៏មានការរំខានរំខានហ្នឹងបានន័យថាវាទៅប៉ះពាល់បាទវាទៅប៉ះពាល់ណាទៅដល់សសៃប្រសាទខួរឆ្អឹងខ្នងហ្នឹងសសៃប្រសាទឆ្អឹងខ្នងហ្នឹង ណ៎ហើយន no you <that way on the yen> no ឹងគួក្បាលធម្មតាគួក្បាលយើងហើយវាមានប្រព័ន្ធប្រាសាទរតមកឆឹងខ្នងនេះណ៎ឆឹងខ្នងនេះដើម្បីគ្រប់ក្រងចលនាឃើញណ៎បាទអញ្ចឹងស្ដាប់ឲ្យតាន់ជាជំងឺបង្កឡើងដោយការខោចខាតឬការរំខានទៅដល់ផ្នែកនៃគួក្បាលណ៎និងសស័យប្រាសាទឆឹងខ្នងដែលមានទួលនីតិទទួលខុសត្រូវខាងការគ្រប់ក្រងចលនានឹងសស័យដុំណ៎ឃើញណ៎អាសស័យប្រាសាទគួក្បាលឃើញណ៎តមកឆឹងខ្នងនេះ វាមានតួនេទីណាដែលហៅ spinal cord វាហាងហើយ spinal cord ហ្នឹងណាវាមានតួនេទីគ្រប់ក្រងចលនាគ្រប់ក្រងចលនានៅសលាក់សាច់ដុំស្អីស្អីហ្នឹងវាមានតួនេទីទាំងអស់នៅអូម៉ារឥឡូវយើងកំរើកយើងកំរើកវាពិជាពីខួរក្បាលមកហ្នឹងចេញពីចិត្តមកចិត្តយើងចង់កំរើកណាអូម៉ារខ្ញុំចង់និយាយអញ្ចឹងហ៎អញ្ចឹងវិធីចេញពីខួរក្បាលមកអូខេណាខ្ញុំចង់កំរើកដៃស្ដាំខ្ញុំចង់ញាក់មារាមដៃឃើញណាអាហ្នឹងវាមកពីណាវាមកពីខួរក្បាលនោះទេវាមិនមែនមកពីកន្ល បសារនៅគូក្បាលអត់មានសរសៃខួរឆ្អឹងសរសៃ spinal cord នៅវាអត់ធ្វើការវាវានេះមិនបាននៅវាវាកំរើកមិនបានឃើញណាទោះបីយើងចង់ក៏កំរើកមិនបានដែរបើប៉ះពាល់គូក្បាលណាប៉ះពាល់គូក្បាលណាឲ្យគូក្បាលហ្នឹងតមក spinal cord នេះគេហៅថាសរសៃប្រសាទឆ្អឹងខ្នងហ្នឹងដើម្បីបញ្ជាទៅគ្រប់កន្លែងឃើញណាអញ្ចឹងអាចជំងឺនឹងវាប៉ះពាល់អាប្រព័ន្ធគូក្បាលលើនេះទេណា វាមិននៅកន្លែងនេះទេប៉ះណាកន្លែងហ្នឹងយើងត្រូវធ្វើហើយដូចជាម៉ាសាដូចជាកែខៃតាមរបៀបធ្វើគីណេតាមរបៀបធ្វើស្អីស្អីអញ្ចឹងណាចលនាសាច់ដុំចលនាស្អីស្អីយើងត្រូវតែធ្វើអាហ្នឹងប៉ុន្តែគ្រាន់តែបញ្យលជូនថាវាមិនមែនជាកន្លែងហ្នឹងទេដែលបកកปัญหาនោះណាអញ្ចឹងការដោះស្រាយតររប្រភពដើមរបស់វាហ្នឹងមិនចេញណាអញ្ចឹងហើយបានអ្នកជំងឺអឺスト ्रोक ជំងឺស្លាប់អាចំហៀងខ្លួនហ្នឹងទាល់តែដឹងសាច់រឿង នៅតតអង្ដសាច់រឿងថាវាមកពីមូលហេតុអីអញ្ចឹងយើងរងថ្ងៃយើងគ្រាន់តែធ្វើមិនខ្ចីការព្យាបាលរងថ្ងៃបើអ្នកដែលស្លាប់អាជាជាងខ្លួនហើយយើងគ្រាន់តែធ្វើមិនខ្ចីយើងគ្រាន់តែថាធ្វើការម៉ាស្សាហ្នឹងយើងគ្រាន់តែធ្វើការម៉ាស្សាគ្រាន់តែធ្វើចលនាចុចទៅសៃធ្វើឲ្យទៅសៃហ្នឹងកុំឲ្យ꺥កុំឲ្យអីជាដើមឡាប៉ុន្តែការ꺥ទៅសៃវាមិនមកពីកន្លែងហ្នឹងឯណាវាមិនមកពីកន្លែងទៅសៃហ្នឹងណាដូច្នេះយើងថាឥឡូវល្មោះយើងអេស ណ៎ឧទាហរណ៍យ៉ាងណាយើងអេសយើងអេសហ្នឹងអេសតែផ្លែតបាត់រមាស់ហ៎ប៉ណ្ណេះតែតិចតែរមាស់ទៀតដែរវាមិនមែនមកពីកន្លែងយើងអេសហ្នឹងណាវាអាចមកពីខាងក្នុងនោះវាមានបញ្ហាណ៎ឧទាហរណ៍យ៉ាងហ្នឹងណាអាហ្នឹងពយលយល់យ៉ាងហ្នឹងអញ្ចឹងហើយនៅក្នុងហ្នឹងដូចគ្នាគេទេដែលយើងត្រូវដឹងពីមូលហេតុពិតប្រកបឲ្យដោះស្រាយឲ្យមូលហេតុហ្នឹងបានអាចទៅរួចប៉ណ្ណេះការដោះស្រាយផ្សេងផ្សេងចាំបាច់យើងត្រូវធ្វើណ៎មិនមែនហ្នឹងនិយាយអញ្ចឹងយើងអត់ទៅធ្វើចលនាធ្វើអី បាទយើងត្រូវតែធ្វើទាំងព្រមប៉ុន្តែត្រូវយករហោអាណាចដែលជាមូលហេតុធំបាទអញ្ចឹងជាជំងឺបង្កឡើងដោយការខ掘ខាតឬក៏ការរំខានទៅដល់ផ្នែកនៃគូកបាលហើយនឹងសរសៃបประสาทឆ្អឹងខ្នងដែលមានតួនាទីក្នុងការគ្រប់គ្រងចលនាណាការគ្រប់គ្រងចលនាការគ្រប់គ្រងសៃដុំការគ្រប់គ្រងសន្លាក់ឯហ្នឹងបាទការរំខាននេះប៉ះពាល់ទៅដល់សញ្ញាផ្ដាល់ទៅកាន់សៃដុំនិងចលនាផ្សេងផ្សេងណាការរំខានហ្នឹង អាកររំខានហ្នឹងបានន័យថាម៉េចបានន័យថាវាអាចនឹងមកពីកាយើងដួលបោកត្រូវគូក្បាលហ្នឹងវាអាចមកពីកតាមេរោគណាដូចជាក្មេងៗអីមិនមិនចាំបាច់ជំងឺស្លាប់អាជាមានខ្លួនដោយសារស្ទះសរសៃឈាមហីណាបាទគឺដោយសារតែគូនហ្នឹងវាប៉ះពាល់ជាមួយមេរោគមេរោគហ្នឹងចូលទៅប៉ះពាល់គូក្បាលណាវាទៅជានាំឲ្យ អឺតើអួរលាទៅដល់ប្រព័ន្ធគូក្បាលកលែងដែលគ្របគ្រងចលនាមកកាន់ spinal cord នេះមកប៉ាន់មកកាន់ប្រព័ន្ធប្រសាទគូឆ្អឹងនេះឆ្អឹងខ្នងនេះអញ្ចឹងមិនជីអត់បានឃើញទេឬក៏ពេលក្មេកហ្នឹងបើនិយាយពីក្មេកវិញអាហ្នឹងណាឬក៏ក្មេកហ្នឹងគឺកើតវាមានបញ្ហាតាំងពីនៅក្នុងផ្ទៃពោះម្ដាយក៏មានដែរណាបើភាកច្រើនវាច្រើនតែដោយសារមេរោគអាហ្នឹងនិយាយពីក្មេកប៉ណ្ណិខ្ញុំមិនចង់និយាយរឿងហ្នឹងទេ បាទខ្ញុំមិនចង់លើកពីរឿងហ្នឹងបន្តិចគឺក្នុងក្នុងទឹះដៅតែមួយប៉ះបលទៅដល់ប្រព័ន្ធប្រាសាទគូក្បាលណាតំបន់ក alé ងគ្រប់គ្រងចលនាហ្នឹងគឺ within នេះយ៉ាងដូចនេះឃើញខ្លះវាមិនមិនកើតជំងឺស្លាប់អាជាមៀងខ្លួនឯងណាខ្លះវាវាកើតមកវារឹងដៃរឹងជើងរឹងស្លាកនឹងយកតែម្ដងក៏មានណាខ្លះវាក្មេងៗវាលេងដីលេងធ្លីវាចូលពពួកមេរោគណាចូលទៅវាចូលទៅក្នុងគូក្បាលបំផ្លាញប្រព័ន្ធបញ្ជារបស់គូក្បាលហ្នឹងតែម្ដងក៏មានណា បាទប៉ុន្តែអ្វីដែលខ្ញុំចង់លើកឡើងគឺតកតងទៅទៅជំងឺវ័យចាស់ដែលគាត់ស្លាប់មួយចម្រៀងខ្លួនអាស្លាប់មួយចម្រៀងខ្លួនហ្នឹងដូចគ្នាដែរដូចគ្នាអញ្ចឹងពីព្រោះនៅពេលដែលប្រព័ន្ធប្រសាទរបស់គូក្បាលកឡែងដែលគ្រប់គ្រងចលនាហ្នឹងវាត្រូវបានបំផ្លាញដោយការរលាកដោយការបំផ្លាញនៅកតាស្ទះសរសៃឈាមនៅកតាឯផ្សេងផ្សេងហ្នឹងអាហ្នឹងដូចគ្នាអញ្ចឹងណាវាធ្វើឲ្យបាត់បង់សញ្ញាផ្ដល់ បាទវាធ្វើឲ្យបាត់បងសញ្ញាផ្ដាល់អាហ្នឹងព្រោះធម្មតាដូចខ្ញុំនិយាយជាងថាយើងចង់កម្រើកឥឡូវចង់កម្រើកយើងអល់ដៃចង់កម្រើកចឹងអល់ដៃមិនមែនកន្លែងបញ្ជានៅចង្អល់ដៃហ្នឹងទេកន្លែងបញ្ជានៅលើនេះនៅប្រព័ន្ធគូក្បាលនេះឃើញទេប៉ះឧទាហរណ៍ថាឥឡូវខ្ញុំត្រូវបានប៉ះពល់ប្រព័ន្ធគូក្បាលកន្លែងបញ្ជាអញ្ចឹងខ្ញុំចង់បញ្ជាមិនឲ្យក៏អត់បានដែរព្រោះវាអត់ឲ្យសញ្ញាអញ្ចឹងសញ្ញាហ្នឹងតំណៈដំណងរវាងសាច់ដុំរវាងស្លាករវាងរវាង tender អឺ tender សសៃព្រួសញ្ញានឹងត្រូវបានកាត់ផ្ដាច់តែបើយើងអត់ឈឺទេវាអត់កាត់ផ្ដាច់ទេវានៅតដូចខ្សែភ្លើងតអញ្ចឹងដូចខ្សែភ្លើងតអញ្ចឹងគេណាហើយយើងចុចពឹកបើកភ្លើងភ្លឺភ្លាមចុះបើសិនខ្សែហ្នឹងត្រូវបានកាត់ផ្ដាច់ ណ៎ចុចយ៉ាងម៉េចក៏វាអត់បើកភ្លើងចេញមកកាត់បដាច់បាត់ហើយឃើញណ៎អញ្ចឹងអ្វីដែលខ្ញុំចង់ឲ្យបងបងប្អូនជាពិសេសគឺថាអ្នកដែលកើតជំងឺនឹងយល់ឲ្យតាន់ពេលវេលាព្រោះអាហ្នឹងអត់បានទេតើកាលណាយើងអត់យល់តាន់ពេលវេលាដោះស្រាយតាន់ពេលវេលាយើងនឹងនឹងរឹងសរសៃក្រិនតរសៃរឹងតរសៃខូចតរសៃនាំមកជីវិតពិការបណ្ដោយ ភេទច្រើនពិការអញ្ចឹងគេហូតមកដល់ពេលហ្នឹងឲ្យទុកដល់វាហូសពេលកាយអត់បានទេមិនបាច់រកគ្រូកែតែហ្នឹងគ្រាន់តែយើងម៉ាស្សាចលនាឯងបន្តិចមិនទួចអីជាបានហើយបើនៅបើថាឲ្យវិជាដូចដើមខ្ញុំយល់ថាมันងាយទេมันងាយទេពីព្រោះវារឹងអស់ហើយអញ្ចឹងបັນថាចេះតែវិលឲ្យយល់ឲ្យយល់ឲ្យដោះស្រាយតាំងពេលវេលាកុំឲ្យហូសតែហូសគឺចប់ណាតហូសគឺចប់អញ្ចឹងដោះស្រាយរបៀបម៉េចណាអញ្ចឹងស្ដាប់កន្លែងហ្នឹងសិនព្រោះខ្ញុំចង់សង្កត់កន្លែង យើងស្ដាប់ឲ្យផ្ទន់ហើយធ្វើការពិចារណាឃើញទេជាជំងឺបង្កឡើងដោយការខូចខាតឬក៏ការរំខានការរំខានប៉ះពាល់នឹងទៅដល់ផ្នែកនៃគួរក្បាលនិងសរសៃប៉ាសាទឆ្អឹងខ្នងឃើញទេដែលមានទួលនីតិគ្រប់ក្រងចលនាដែលមានទទួលនីតិខុសទទួលខុសត្រូវខាងគ្រប់ក្រងចលនានិងសាច់ដុំការរំខាននេះប៉ះពាល់ទៅដល់សញ្ញាផ្ដល់ទៅកាន់សាច់ដុំនិងចលនាឃើញទេកលែងនឹងកលែងដែលកលែងគេហៅថា អឺបីភាសាអង់គ្លេសគេហៅគេហៅថា cerebral cortex គូក្បាលវាចែកទៅចរើនសំណុំណាអា cerebral cortex ហ្នឹងគឺក alé ហ្នឹងគឺជាក alé ដែលបញ្ជូនសញ្ញាមកកាន់ spinal cord នេះមកកាន់អាប្រព័ន្ធឆ្អឹងនេះឲ្យបញ្ជូនសញ្ញាតគ្នាបាទបញ្ជូនសញ្ញាតគ្នាដល់ពេលវាប៉ះអាហ្នឹងហើយវាបដាច់បដាច់អា communication បដាច់អាទំនាក់ទំនងរវាងការបញ្ជូនសញ្ញាហ្នឹងអញ្ចឹងអត់មានឆ្លើយឆ្លងគ្នាកើតទេឃើញទេ អត់មានឆ្លៃឆ្លောင်းគ្នាកើតទេអញ្ចឹងអាសញ្ញាដែលត្រូវឲ្យទៅបញ្ជាទៅលើចលនាមួយឆ្លងអត់បានដូចយើងខ្សែអឺតេអូយើងខាងតាហានណាទៅតេទៅវាយឯគូមទៅវាដាច់អាសញ្ញានឹងបាត់ឲ្យឆ្លងមិនបានបាទអញ្ចឹងយ៉ាងហកគេណាបាទបងៗអូននៅខាង YouTube អាចមើលគឺរូបភាពណាអញ្ចឹងយើងបញ្ជាពីគូក្បាលទៅទេណា បាទមិនមែនបញ្ជានៅកន្លែងស្លាកកន្លែងរាមដៃរាមជើងអីហ្នឹងមែនទេមែនមែនកន្លែងហ្នឹងទេបញ្ជាបញ្ជាពីលើទៅបញ្ជាពីលើទៅបាទក្រោមហ្នឹងទទួលសញ្ញាអឺឲ្យមកលើវិញណាហើយឲ្យដឹងថាណែយើងត្រូវកម្រើកដៃនេះយើងត្រូវចេះយើងត្រូវចេះអីចលនាឆ្វេងស្ដាំលើក្រោមអីចឹងទៅណា បាទអញ្ចឹងនឹងចង់ពន្យល់គេណាអញ្ចឹងវាមានខ្សែបញ្ជាអញ្ចឹងណាខ្សែសិនស័រអាហ្នឹងបើជាភាសាយើងនិយាយងាយស្រួលស្ដាប់ទៀតជាភាសាបច្ចេកទេសគេហៅថាខ្សែសិនស័រពួកហ្នឹងវាឲ្យសញ្ញាឲ្យសិនស័រទៅណាសិនស័រហ្នឹងគឺចាប់ចាប់សញ្ញាចាប់យកដោយសិនស័រឡានអញ្ចឹងគេណាពេលមានអ្នកបើកមកក្បែរវាចាប់យកសញ្ញាហ្នឹងស្រេចតិតតិតឲ្យយើងដឹងបាទក្នុងរឿងកាយយើងសិនស័រដូចគ្នាអញ្ចឹងណាបើពួកបដាច់អាសិនស័រហ្នឹងបាត់ហើយ នៅតែសិស្សបញ្ជាពីខួរក្បាលទៅណាបាទអញ្ចឹងនឹងចំណាំណាយល់យល់យល់អញ្ចឹងបាទផ្នែកនៃខួរក្បាលដែលប៉ះពាល់ណាជំងឺនេះគឺជាការកាត់បដាច់តំណាក់តំណងរវាងខួរក្បាលនិងសេចដុំបាទអានេះជំងឺស្លាប់មួយច្រៀងខ្លួនហ្នឹងណាបាទប្រព័ន្ធនៃការរំខាននេះគឺប៉ះពាល់ទៅដល់ Cerebral Cortex ជាតំបន់ដែលនៅខួរក្បាលគ្រប់ក្រុមចលនានិងនិងតងខួរក្បាលណា Brain Stem ណាដែលបតភ្ជាប់ទៅសរសៃប៉ាសាទ ទៅនឹងនៅខ្សែប្រាសាទឆឹងឆឹងខ្នងណាគេណាបាទដូចដូចពយលមិនអញ្ចឹងណាបងបងប្អូនអាចស្វែងយល់បានហើយជំងឺហ្នឹងវាជាជំងឺកាលណាយើងមានជំងឺ stroke អាចជំងឺជំងឺប៉ះពល់គូក្បាលណាមិនថា stroke គេជំងឺអីក៏ដោយ តែយើងយើងប៉ុន្តែគាត់នេះយើងភាកច្រើនខ្ញុំចង់លើកពីជំងឺ stroke ស្លាប់មួយច្រៀងខ្លួនប៉ុន្តែមិនចាំបាច់តែជំងឺ stroke ឯងឧទាហរណ៍ថាឥឡូវចៃដនយើងអត់មានជំងឺ stroke ស្្នាក់សរសៃឈាមដាច់សរសៃឈាមគូក្បាលអត់ទេស្ ياب បើចៃដនយើងមានស្អីមួយមកប៉ះទង្គិចគូក្បាលយើងណាឧទាហរណ៍អញ្ចឹងណាឧទាហរណ៍ថាឥឡូវស្រាប់តែមានស្អីធ្លាក់មកចំពើងក alé ញដែលប៉ះបលគូក្បាលយើងអត់ស្លាប់ទេ ណ៎អាចនៅមានជីវិតរស់បានប៉ុន្តែអ្វីចាំអាកលែងហ្នឹងគឺធ្វើឲ្យបញ្ជាលែងបានឃើញទេឃើញអ្នកខ្លះគ្រោះថ្នាក់ចរាចរណ៍បោកក្បាលអីបញ្ជាលែងកើនេះពួកការដូចគ្នាអ៊ីចឹងណ៎ឬក៏ចៃដន្យស្រាប់តែយើងមានមេរោគណ៎មេរោគដែលវាឆ្លងតាមមហាឆ្លងតាមអាការៈมันមានអនាម័យហើយយើងកាត់មាត់កាត់ច្រមុះអីណ៎មេរោគហ្នឹងស្រាប់តែចូលទៅវាទៅវាទៅធ្វើឲ្យរលាកអាប្រព័ន្ធគូក្បាលប៉ះពាល់អាគូក្បាលក៏លែងបញ្ជាហ្នឹងដូចគ្នាអ៊ីចឹងដែរ ខណ្ឌមិនលើចាស់មិនស្ូវមានទេមនុស្សចាស់មិនស្ូវកើតឡើងអាជំងឺបែបអ៊ីចឹងអ៊ីចឹងឯងច្រើនតាប៉ះទង្គិចណែរបួសស្នាមផ្នែកគូក្បាលហើយសំខាន់ជាងគេដែលយើងសង្កេតឃើញនៅបច្ចុប្បន្នណែសំខាន់បំផុតនោះគឺច្រើនដល់ស្លាប់មួយច្រៀងខ្លួនដោយសារស្ទះសរសៃឈាមហ្នឹងណែធ្វើចលនាអត់បានហ្នឹងណែអាហ្នឹងឯងជាចោតអាកលែងដែលយើងសង្កេតឃើញច្រើនបំផុតអញ្ចឹងបងខ្ញុំលើក ណ៎ជំងឺហ្នឹងយកមកពន្យល់ជួនបងបងប្អូនប្អូនហ្នឹងឲ្យមានការដោះស្រាយឲ្យទាន់បើមិនទាន់យើងត្រូវពិការមួយជីវិតណ៎បាទអញ្ចឹងជំងឺនេះគឺជាការកាត់ផ្តាច់តំនាក់តំនងឃើញទេការកាត់ផ្តាច់តំនាក់តំនងណ៎រវាងខួរក្បាលនិងសាច់ដុំកាត់ផ្តាច់តំនាក់តំនងអាសញ្ញាអាសេនស័រឲ្យសញ្ញាហ្នឹងបាទរវាងខួរក្បាលសាច់ដុំវាអាចមានបញ្ជាកោតព្រោះផ្តាច់ហ្នឹងប្រព័ន្ធនៃការរំខាននេះគឺប៉ះបល់ត្រង់ណ៎សេឡេប្រលខតតិកណ៎ ប៉ពលទៅដល់អាកលែងតំបន់ណាដែលគូក្បាលគពងចលនានឹងតងគូក្បាលតងគូក្បាលបានឯគូក្បាលយើមានតងកដាលមួយអញ្ចឹងគូក្បាលចែកសំណុំច្រើនណាណាគូក្បាលយើងចែកចែកប្រព័ន្ធច្រើនណាបាទបាទចែកប្រព័ន្ធច្រើនប្រព័ន្ធបញ្ជាប្រព័ន្ធអឺតកតងម្មាត់ ប្រព័ន្ធតាក់ទងទៅក្នុងភ្នែកប្រព័ន្ធតាក់ទងនឹងចងចាំប្រព័ន្ធតាក់ទងនឹងចលនាផ្សេងផ្សេងទៀតឃើញនេះវាមានចែកប្រព័ន្ធ memory បើសិនវាកើតនៅកន្លែងដែលប៉ះពាល់ទៅដល់អាការចងចាំអានោះផ្លេចអស់លែងហ្មងបាទຫມុកកូនចៅអីក៏លែងដែរអានោះឧទាហរណ៍ណាដៃជើងអត់ងាប់ទេប៉ុន្តែផ្លេចຫມុកអស់លែងប៉ុន្តែភាកច្រើនបំផុតដែលយើងសង្កេតច្រើនតែប៉ះពាល់ទៅដល់អា អាៗចលនានឹងភ ieck ច្រើនអានឹងយើងនិយាយភ ieck ច្រើនណាបើនេះខ្ញុំចង់និយាយអញ្ចឹងចង់និយាយថាបើមិនវាប៉ះពាល់ទៅដល់ក alé ងដែលដែលធ្វើចលនាដោយຫມត់ណាព្រោះវាមានចែកប្លុកអញ្ចឹងអានឹងប្លុកវាគូក្បាលយើងប្លុកចែកច្រើនហ្នឹងគេហៅលូបបាទប្លុកគូក្បាលហ្នឹងអានឹងគឺវិកຫມត់វិកករួញដាននិយាយលែងចេញណាអញ្ចឹងហើយបានអ្នកខ្លះគាត់តែឆ្ងល់ថាអីចុះម៉េចជំងឺខ្លះមានរួញដាននិយាយមិនចេញខ្លះដាននិយាយច្បាស់ចេះបើងាប់ដៃងាប់ជើងហើយអ្នកខ្លះអឺ អររួយដาดហើយផ្លិចទៀតអាដៃជើងអត់អីទេបែរទៅជាផ្លិចភ្លាំងវិញវាន់អស់ចឹងទៅណែយើងច្រើនជួបអញ្ចឹងអាហ្នឹងមកពីអីមកពីវាកើតវាវាប៉ះពាល់តសៃឈាមនៅកឡែងណាមួយនៃគូក្បាលយើងវាវាប៉ះមកបញ្ជានៅផ្នែកកណ្ដាលហ្នឹងហိုင်းឃើញទេព្រោះប្រព័ន្ធបញ្ជានៅក្នុងទាំងអស់ហ្នឹងមេនបອດរបស់វានៅកឡែងគូក្បាលហ្នឹងឯងមេនបອດរបស់មនុស្សយើងមេនបອດហ្នឹងកឡែងភាសាបច្ចេកទេសគេហៅមេនបອດចឹងណាមេនបອດហ្នឹងកឡែងបញ្ជាធំអ កល trying... stumbled... <baa> ែង <b> វ <desserts> <Negativeleme> <c Claire laughing> ិជាធំបាទបាទបាទគូក្បាលយើងចៃជាប្លុកចឹងណាចៃជាប្លុកចឹងចឹងប្លុកប្លុកដែលធ្វើចលនាប្លុកដែលស្អីស្អីចឹងណាដូចពយលចឹងណាបាទកលែងដែលធ្វើចលនាដល់ប៉ះអូមហ្នឹងហើយចៃដាន់ស្រែដល់ជំងឺហ្នឹងវាវាកើតទៅវាដាច់ទៅសរសៃឈាមនៅកលែងហ្នឹងឬក៏វាស្ទះសរសៃឈាមនៅកលែងហ្នឹងចឹងកោសិកាគូក្បាលអឺដែលជាកោសិកាសម្រាប់អឺបង្កើនការបញ្ជាបង្កើនការធ្វើចលនាហ្នឹង អានឹងវាអត់មានអីទៅចិញ្ចឹមកើតចឹងកោសកាមកត្រូវងប់ហើយទៅកោសកាងប់ប្រព័ន្ធបញ្ជាទៅមិនបានឃើញណាបាទបញ្ជាអត់បានទេណាចឹងកន្លែងហៅបបះផ្ពល់ទៅកន្លែងកន្លែងអឺ memory កន្លែង memory អញ្ចឹងទៅខូច memory អញ្ចឹងទៅហើយបបះផ្ពល់ទៅដល់កន្លែងអឺគេហៅអឺភ្នែកខូចភ្នែកអញ្ចឹងទៅវិកភ្នែកអញ្ចឹងទៅបាទអញ្ចឹងវាមានសំណុំខួរក្បាលអញ្ចឹងចឹងហើយបានយើងត្រូវយល់ហើយយើងត្រូវដោះស្រាយធ្វើយ៉ាងណា ឲ្យតាន់ពេលវេលាណាឲ្យតាន់ពេលវេលាជំងឺស្ទះសរសៃឈាមក្នុងគូក្បាលឬដាច់តសរសៃឈាមក្នុងគូក្បាលណាបើមិនការស្ទះឬក៏ដាច់សរសៃឈាមនោះចំកន្លែងណាមួយនៃគូក្បាលឧទាហរណ៍ចំកន្លែងគ្រុំគ្រងចលនាឬក៏មាត់ឬក៏ភ្នែកឬក៏ការចងចាំកន្លែងនោះត្រូវបានបាត់បង់មុខងារដំណើរការលែងកើតបាទមុខងាររបស់វាដើរលែងកើតហើយដើរលែងកើតហើយបើកាលណាមុខងាររបស់វាដើរលែងកើតនៃប្រព័ន្ធគូក្បាលហ្នឹង បើប៉ះពលចលនាដូចខ្ញុំនិយាយថាបញ្ជូរនេះបញ្ជូរសញ្ញាចេញមកតាមតាម a spinal cord នេះគឺខ្សែឆ្អឹងខ្សែសរសៃបរសាទអឺឆ្អឹងឆ្អឹងខ្នងណាណាឆ្អឹងខ្នងហ្នឹងខ្សែសរសៃបរសាទហ្នឹងព្រោះអ arc ខ្សែសរសៃបរសាទវាតាក់តងមកគូក្បាលផ្នែកកងលើហើយវាជាទៅកាន់ចលនាឃើញទេអញ្ចឹងឧបមាថាឥឡូវចៃដន់ជំងឺហ្នឹងភ័យច្រើនណាភ័យច្រើនហ្នឹងមកគឺយើងច្រើនសង្កេតឃើញអញ្ចឹង បាទអញ្ចឹងវាវាទៅប៉ះទៅវាកាត់ផ្ដាច់តំញាក់តំណងលែងលែងលែងបញ្ជូនបានណាលែងបញ្ជូនសញ្ញាទៅឲ្យបានហើយដល់ពេលលែងបញ្ជូនសញ្ញាបានយ៉ាងម៉េចណាគឺអាអាការដែលយើងធ្វើចលនាឲ្យបានអញ្ចឹងសរសៃពួរហ្នឹងវាងាប់อ่ะសរសៃពួរវារឹងอ่ะវាក្រិនណាសរសៃពួរយើងណាបាទសាច់ដុំក៏ក៏លែងដាលសរសៃពួរក៏ក្រិនឃើញទេបាទអាហ្នឹងយើងវាអញ្ចឹងនៅជាទូទៅណា ហើយភៀកច្រើនអឺវាអញ្ចឹងទៀតសំពយលបន្ថែមកលៃនឹងទៀតណាគូក្បាលយើងវាមានចែកធំប្លុកធំពីរប្លុកនៅខាងឆ្វេងនិងប្លុកខាងស្ដាំហ្នឹងធំធំប៉ុន្តែមានប្លុកតូចៗទៀតបាទអញ្ចឹងភៀកច្រើនគឺគូក្បាលយើងខ្វែងគ្នាណាខ្វែងគ្នាមានន័យថាប្លុកខាងឆ្វេងបញ្ជាទៅផ្នែកខាងស្ដាំដល់ក៏លុកប្លុកខាងស្ដាំបញ្ជាទៅផ្នែកខាងឆ្វេង ແລະអញ្ចឹងអូម៉ាថាចៃដอนយើងកើតតែជំងឺស្លាប់តែជំនៀងខ្លួនឬស្ទះសរសៃឈាមគូក្បាលហ្នឹងនៅផ្នែកកងឆ្វេងអញ្ចឹងផ្នែកកងឆ្វេងប៉ះពាល់ដល់កោសិកាបញ្ជាហ្នឹងណាប៉ះពាល់ដល់កោសិកាបញ្ជានៅផ្នែកខឆឹងខ្នងនេះហើយអញ្ចឹងវាធ្វើទុកខាងស្ដាមនេះណាចលនាខាងស្ដាមលេងលេងទៅរួចហើយហើយបើវាកើតនៅខាងស្ដាមវាប៉ះមកខាងឆ្វេងនេះវាអញ្ចឹងអាហ្នឹងគូក្បាលយើងខ្វែងគ្នាអញ្ចឹងហ្នឹងដើម្បីមិនលំនឹងអានេះជាធម្មជាតិណា បាទអញ្ចឹងអានឹងចង់បើយល់ជួនបងបងប្អូនឲ្យបានជ្រាបណាដូចជាអញ្ចឹងហ៎ឃើញទេយើងមើលរូបភាពដឹងឃើញទេអានឹងនឹងចូលដល់ធ្វើទៅស័យធ្វើគីណេធ្វើអីមានពេតមានអ្នកជំនាញខាងធ្វើសរសៃអីណាប៉ិនតែធ្វើមិនហ្គូក៏មិនងាយដែរបាទធ្វើចោះមិនមែនមិនអោយធ្វើធ្វើនោះបាទត្រូវធ្វើទៅស័យហ្នឹងមានអ្នកមកចាប់ទៅស័យចាប់អីម៉ាសាអីយ៉ាងណាអានឹងគឺត្រូវធ្វើឲ្យតាន់ពេលវេលាណាបាច់ខាតគឺត្រូវធ្វើចាប់ពីថ្ងៃទី1 ឬក៏បន្ទាប់ពីយើងចូលពេទ្យហើយហ្នឹងក៏ធ្វើនឹងពេទ្យហ្នឹងក៏ចាប់ក៏បានដែរបាទធម្មតាយើងកើតឲ្យជំងឺស្លាប់មួយជំហៀងខ្លួនហ្នឹងយើងមិនត្រូវសង្គ្រោះមិនតាន់ទៅពេទ្យហើយចឹងពេទ្យដាក់បញ្ចោះឈាមបញ្ចោះអីហូហែអីហើយណាដាក់ចឹងតាមត្នើតាមវជិហ្នឹងទៅប៉ុន្តែដល់ចេញមកផ្ទះវិញហ្នឹងយើងត្រូវនៅមកកន្លែងហើយវិជ្ជមាត់វិកនិយាយមិនចេញកម្រើកដៃមិនរួច ណេះតាំងជើងមកចំហៀងណាមួយវាអាស្រ័យទៅលើការកើតនៃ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 ប្រព័ន្ធគូក្បាលហ្នឹងតើវាឆ្វេងឬស្ដាំបាទហោះអាហ្នឹងកូនចៅត្រូវទៅយល់អាចមាននៅប្រដោយបានទេបើចង់ឲ្យឪពុកម្តាយឬក៏អ្នកដែលកើតហ្នឹងគាត់ជាឬក៏គាត់សុខភាពល្អជាពិសេសកុំឲ្យ꺥តសៃមានន័យថាត្រូវម៉ាស្សាត្រូវអីហូហែតាមហ្នឹងទៅនៅអត់អាចប្រឡេងចៅបានទេណាហើយម៉ាស្សាហ្នឹងអាហ្នឹងគឺយើងយកប្រេងឬ ណប្រេងឬប្រេងអីដូចអត់បានដាក់មកទេបាទប្រេងកលាមៈរមាឌីកាហ្នឹងយកទៅរឺទៅម៉ាសាទៅប៉ុន្តែអាការធ្វើសរសៃស្អីស្អីអស់នេះវាគ្រាន់តែជារឿងបន្ទាប់បន្សំទេតែត្រូវទៅធ្វើដាច់ខាតមិនមែនថារឿងបន្ទាប់បន្សំស្រាប់អាចធ្វើសោះមិនមែនទេពីព្រោះការជួយគឺវាជួយផ្នែកខាងក្រៅហ្នឹងមកផ្នែកតែមកផ្នែកធំដែលខ្ញុំចង់លើកឡើងណេះដោះស្រាយអាប្រព័ន្ធគ្រុបគ្រងនោះឲ្យវាដើរវិញ បាទដោះស្រ័យឲ្យប្រព័ន្ធគ្រុបគ្រងហ្នឹងទាំងសរសៃប្រសាទឆ្អឹងខ្នងទាំងតំបន់ខួរក្បាលដែលប៉ះពាល់ណាតំបន់ខួរក្បាលដែលប៉ះពាល់អញ្ចឹងតំបន់ខួរក្បាលដែលប៉ះពាល់យើងដឹងហើយគឺគេហៅថា cerebral cortex ណាតំបន់ដែលគ្រុបគ្រងចលនាគ្រុបគ្រងចលនាបញ្ជាណាទៅកាន់ខួរឆ្អឹងទៅកាន់សរសៃប្រសាទឆ្អឹងកងខ្នងហើយក៏បញ្ជាតទៀតអញ្ចឹងត្រូវដោះស្រ័យជួសជុលអាហ្នឹងឡើងវិញ ហើយជួចជុលនឹងជួចជុលរបៀបម៉េចជួចជុលឲ្យទាន់ទៀតអត់មានអត់មានទុកបលាយយូរបានទេណ៎អត់មានទុកបលាយយូរបានទេជួចជុលនឹងបងប្អូនតែហោរថាចង់និយាយថាចេះចង់និយាយថាឧបមាថាមនុស្សនឹងកើតតែណ៎អញ្ចឹងបន្ទាប់ពីចូលពេទ្យពីរបីថ្ងៃអីមើលទៅស្រួលខ្លួននឹងគឺគឺគឺប្រើផលិតផលជួចជុលនឹងឲ្យទាន់បាទផលិតផលដែលត្រូវជួចជុលនឹងខ្ញុំនឹងជៀបជូនតាមក្រោយតែខ្ញុំចង់សង្កត់ធ្ងន់ឲ្យបងបងប្អូនៗបានជ្រាបថាដាច់ខាត ណ៎គឺត្រូវជួចជុលបើមិនជួចជុលទេទូបីខំធ្វើសរសៃខំធ្វើស្អីក៏ដោយរោអ្នកណាមកធ្វើអីយ៉ាងម៉េចក៏ទៅឡើងរួចដែរព្រោះសរសៃនេះវានឹងងាប់ទៅងាប់ទៅរឹងទៅរឹងទៅ២ថ្ងៃបន្តិចថ្ងៃបន្តិចថ្ងៃបន្តិចណ៎រហូតដល់ទូបីយើងយើងយើងម៉ាសាអីក៏វានឹងមកវិញវាគ្រាន់តែថាវាព្យាយាមណ៎វាព្យាយាមក៏អត់បានរឹងក្រិននឹងវាលឿនពេកក្នុងការធ្វើហ្នឹងមិនមែនថាអាចអាច គាត់នៅទូរស័យនឹងឲ្យជាបាននេះអាចទៅរួចទេពីព្រោះប្រព័ន្ធបញ្ជានៅលើនេះអាចបានដោះស្រាយផងហ្នឹងបាទប្រព័ន្ធបញ្ជាដើម្បីបង្កើតដំណាក់ដំណងរវាងសាច់ដុំនិងខួរក្បាលហ្នឹងអាចបានអាចបានឲ្យវាដើរវិញផងហ្នឹងណាប្រព័ន្ធបញ្ជានៅតែកាត់ផ្តាច់ដដែលអញ្ចឹងគឺការខំប្រឹងធ្វើទូរស័យម៉ាសាម៉ាសអីណាហូហែអាហ្នឹងក៏អឺមិនអាចទៅរួចឲ្យជានីវិញបានទេវាគ្រាន់តែតែ យើងពយាកុំអោយវាងប់ដៃងប់ជើងលឿនដល់ប៉ុណ្ណឹងឯងណាតែបើសិនថាចង់ឲ្យជាឡើងវិញអាម៉ាសាអីជាធ្វើទៅប៉ុន្តែនេះនេះនេះអាប្រព័ន្ធគូក្បាលខាងលើនេះអាហ្នឹងគឺត្រូវតែដោះស្រាយបន្តបំផុតបើដោះស្រាយមិនបន្តទេគឺថាមិនងាយទេអត់ទៅរួចទេបាត់ពិសោធន៍រួចស្អាតហើយណាឃើញឃើញអ្នកខ្លះកាត់រហូតទៅដល់ឋានៈអាហ្នឹងប្រា কা មួយជីវិតទៅរហូតដល់ប្រា কা មួយជីវិតរហូតដល់សពថ្ងៃហ្នឹងក៏មានដែរណា ហើយបើទុករហូតដល់ងាប់ដៃងាប់ជើងហើយបានមកដោះស្រាយទៅមិនរួចទេពួកវាអាស្រ័យពួរវារុញអស់ហើយมันអាចផឹកឲ្យអាស្រ័យពួរវាយាមកវិញបានទេវាយឺតយ៉ាវទៅធ្វើចលនាបានវិញទេវាហួសពេលអានឹងចង់និយាយថាហួសពេលណាអញ្ចឹងផ្ដាំផ្ញើទៅកាន់បងបងប្អូនតអបាទដែលបានដឹងបានទស្សនាបានយល់ពីជំងឺហ្នឹងមានបងប្អូនកូនចៅអីជួយប្រាប់គ្នាផងពួកអ្នកខ្លះគាត់អាចដឹងទេមិនដឹងថាតើត្រូវវិធីដោះស្រាយរបៀបមក ណេះត្រូវដោះស្រាយយ៉ាងណាដើម្បីឲ្យវិធីនេះជំងឺនឹងជុងកាលជំងឺនឹងវាជំងឺដែលងាយស្រួលដោះស្រាយសោះណេះវាអាចនឹងដោះស្រាយឲ្យជាស្រួលបំផុតប៉ុន្តែដោយសារអត់ដឹងវាទៅជាប្រដោយឲ្យខូចងាប់ដៃងាប់ជើងមនុស្សត្រូវរងគ្រោះរស់ទាំងរស់ដូចស្លាប់បាទរស់ដូចស្លាប់បើធូរចាល់ណាមិនបានផងណេះបាទនេះចាំបញ្យល់ជូនចឹងណា បាទអញ្ចឹងសួរថាតើត្រូវដោះស្រាយរបៀបព្យាបាលត្រូវឲ្យតន់ពេលពលាហើយព្យាបាលដោយម៉ាស្សាធួសសរសៃជាមួយប្រេងរឺតប្រេងអីធួសនោះតាមតើធួសនោះអត់ឲ្យចៅលើអាហ្នឹងកូនចៅត្រូវតែត្រូវតែម៉ាស្សាប៉ុន្តែខ្ញុំបាទណែនាំអឺបើយើងមានគ្រូម៉ាស្សាក៏មានទៅបើអត់មានទេហ្នឹងកូនចៅធួសខ្លួនឯងទៅហើយសំខាន់យកប្រេងកុលាមារ៉ាម៉ាដិកាបាទប្រេងកុលាមារ៉ាម៉ាដិកានេះវាជួយអញ្ចេះ វាជួយកម្ដៅតរសៃនឹងខ្លាំងដល់បាទមិនអោយរលាកទេប៉ុន្តែវាជួយអោយអោយតរសៃនឹងរលាស់រលូនល្អឡើងវិញអញ្ចឹងយើងអាចយកទៅរឺតណាសរសៃសសងជាពិសេសបាទផ្នែកដែលស្ពឹកហ្នឹងផ្នែកដែលស្ពឹកហើយលែងដឹងហ្នឹងណាទេរឺតទៅរឺតទៅម៉ាស្សាទៅធ្វើនេះក្បាលជង្គង់នេះផងជាពិសេសក្បាលជង្គង់នេះកុំអោយវាងាប់តរសៃក្បាលជង្គង់អាតរសៃពួរពីក្រៅហ្នឹងណាយើងធ្វើទៅម៉ាស្សាមួយថ្ងៃ3ដងប្រឹកថ្ងៃត្រង់ មូនជុលដេកណាអណែពីព្រោះអាហ្នឹងកាលណាយើងងាប់អតស័យជង្គងហ្នឹងណាទស័យក្លេះអាចហ្នឹងគេហៅយើងថាក្លេះអាចណាបាទអតស័យជង្គងហ្នឹងអាហ្នឹងគឺយើងដាក់លេងកើតហើយណាចាក់ដាក់លេងកើតហើយណាហើយស្មានេះបើថាវាផ្នែកខាងនេះស្មាខាងខាងខាងខជឿអញ្ចឹងទៅបើវាធ្វើទុកផ្នែកស្មាខាងដើមខាងស្ដាំម៉ាសាម៉ាសាពីក្លាកនេះឡើងម៉ាសាពីខាងហ្នឹងកុំឲ្យងាប់ទស័យពោះហើយនឹងរាមដៃហើយនឹងនេះកន្លែងស្លាក់ស្លាក់ហ្នឹង ហើយនឹងនិយាយទៅទាំងអស់អាចយកទៅម៉ាសាដល់មួយថ្ងៃ3ដង3ដងទៅដាក់ខ្លាំងខ្លាំងតិចបាទរឹតចឹងហើយនឹងចាប់ពីថ្ងៃដែលយើងនៅនឹងពេទ្យហ្នឹងឬក៏ចេញពីពេទ្យហ្នឹងអត់ឲ្យយូរទេយូរប្រហែលហ្នឹងគ្រូថាណាបាទប៉ុន្តែអ្វីដែលជារឿងធំគឺដោះស្រាយបើកផ្លូវឈាមឡើងវិញដោះស្រាយជួសជុលផ្លូវឈាមណាដែលស្ទះដែលវាប៉ះពាល់ទៅកាន់ប្រព័ន្ធតំបញ្ញឯគូក្បាលនៃគ្រប់គ្រងបញ្ជានោះ ហើយនឹងដោះស្រាយជួសជុលបពន់ប្រាសាទឲ្យវាឆ្លងឆ្លើយគ្នាវិញដើម្បីឲ្យវាឆ្លងឆ្លើយគ្នាបានត្រូវផ្គុំមិនមែនមិនមែនផលិតផលមកមុខអីទៅដោះស្រាយទៅរួចទេបាទត្រូវផ្គុំគ្នាអានឹងផ្គុំផ្គុំនៃនៃនៃផលិតផលណាព្រោះវាមានរឿងច្រើនវាត្រូវជួសជុលត្រូវផ្គុំត្រូវបើកទៅសៃឈាមត្រូវធ្វើឲ្យ ប្រព័ន្ធប្រាសាទឆឹងកងខ្នងជាមួយនឹងប្រព័ន្ធប្រាសាទគូក្បាលនៅដើរជាមួយគ្នាឡើងវិញអាហ្នឹងមានតែផលិតផលអស់នេះទេបើក្រៅពីផលិតផលអស់ហ្នឹងມັນងាយទេវាមានអីចេះវាមានជំងឺអឺស្លាប់មួយជំនៀងខ្លួនស្ទះសរសៃឈាមគូក្បាលអីហ្នឹងប្រភេទស្រាលប្រភេទស្រាលគេហៅថា mini stroke បាទ mini stroke ហ្នឹងគឺស្លាប់មួយជំនៀងខ្លួនកម្រិតស្រាល អាហ្នឹងអាហ្នឹងកម្រិតស្រាលមិនអីទេប៉ុន្តែចង់បញ្យលជូនថាអញ្ចេះថាពេលខ្លះជំងឺហ្នឹងជាដល់ខ្លួនឯងវិញដោយសារវាឈាមវាស្ទះអញ្ចឹងទៅអ៊ំអាចារ្យរុនឈាមអញ្ចឹងណ៎វាស្ទះមកផ្លេតអញ្ចឹងទៅណ៎ក្រោយមកឈាមហ្នឹងវាបុកទៅធ្លាយមកហូរមកក្រោយវិញបានវាអញ្ចឹងអាកោសកាគូក្បាលផ្នែកខាងក្រោយណ៎បានរស់វិញបញ្ជាបានល្អវិញមនុស្សក៏រួចខ្លួនទៅអាហ្នឹងគេហៅមីនីスト roke ប៉ុន្តែវាមានភ័យតិចប៉ុន្តែបើសិនមានអាជំងឺមីនីスト roke ហ្នឹង ប cư... ាទគ right. ឺស្លាប់មួយចម្ងៀងខ្លួនពេញទីតែមកអាហ្នឹងធ្ងន់ធ្ងរបណ្ដោយសេរីスト roke បណ្ដោយអាហ្នឹងបាទអាហ្នឹងក៏ឧទាហរណ៍អញ្ចឹងអញ្ចឹងក៏ត្រូវដោះស្រាយដែរតែខ្ញុំចង់បញ្យល់ជូនណាចង់បញ្យល់ជូនថារឿង mini stroke ហ្នឹងឲ្យបានដឹងផងណាព្រោះពេលខ្លះអ្នកខ្លះឃើញឯងគាត់ចាស់ចាញ់គាត់វាយមាត់អតីតអញ្ចឹងទៅឲ្យស្រាឈីមកវិញខ្លួនឯងអាហ្នឹងដោយសារវា mini stroke ហ្នឹងឯងណាបាទប៉ុន្តែខ្ញុំនិយាយនិយាយអាធ្ងន់ធ្ងរណាអញ្ចឹងដោះស្រាយបើកផ្លូវឈី m ហ្ន បំផនគួក្បាលនេះនេះនេះបំផនគួក្បាលត្រូវធ្វើដាច់ខាតណាប្រើប្រាស់ផលិតផល Easter Sea នេះប្រឆាំងទៅនឹងរលាកហើយជួយសុខាយប្រសាទគួឆ្អឹងនឹងឲ្យដល់ឡើងវិញប្រឆាំងនឹងរលាកផងព្រោះកាលណាវាអញ្ចឹងវារលាកឲ្យជំងឺហ្នឹងប្រើប្រាស់អុកស៊ីហ្សែនដើម្បីផ្តល់អុកស៊ីហ្សែនទៅកាន់គួក្បាលឲ្យគ្រប់ផងឃើញទេផលិតផល4មុខហ្នឹងចាំបាច់ត្រូវប្រើណាស់ចាំបាច់បំផុតឲ្យឲ្យតន់ពេលវាលាបំផុត បាទអាចទឹកក្លររាវីលអីទៀតក៏អាចទៅបើមានលក្ខខណ្ឌប៉ុន្តែ៤មុខហ្នឹងអត់ចោលទេឃើញណាអានឹងផ្ដាំផ្ញើណាហើយឲ្យតួនពេលវេលាបំផុតដើម្បីអីដើម្បីសង្គ្រោះណាគេហៅសរសៃប្រសាទខួរឆ្អឹងខ្នងសរសៃប្រសាទអង្គកងខ្នងហើយនឹងតំបន់ខួរក្បាលដែលប៉ះពាល់ហ្នឹងឲ្យវាជានីយឡើងវិញតកាលណាអាតំបន់ខួរក្បាលដែលប៉ះពាល់ហ្នឹងវាជារួមជាមួយសរសៃប្រសាទ អឺឆ្អឹងកងខ្នងហ្នឹងគេហៅថា spinal cord ហ្នឹងណាកាលណាវាល្អឡើងវិញវាបញ្ជាទៅបានហើយហើយបញ្ជាទៅបានអាដៃជើងនេះអាត சை តសងអឺសាច់ដុំក៏ដូចជាសលៈនេះវានៅរស់ណាវាអត់តន់ងាប់ទេវានៅរស់ដល់កាលនៅរស់វាបញ្ជាទៅឆ្លងឆ្លើយគ្នាបានយើងជាវិញប៉ុន្តែបើសិនទុកអោយវាងាប់ណាទួបីខួរក្បាលនេះវាជាក៏ដោយត சை ប្រសាទខួរឆ្អឹងអឺវាជាវិញក៏ដោយ អត្តស័យនេះហួសពេលបាត់ហើយណ៎អញ្ចឹងបានគេឲ្យយើងម៉ាសាហ្នឹងដើម្បីកុំឲ្យវាឆាប់ងាប់ពេកវាគង់តែងាប់ទេអត្តស័យហ្នឹងនោះព្រោះវាបាត់បងបញ្ជាពីលើមកបន្តយយើងធ្វើគីណេយើងធ្វើចលនាដោយម៉ាសាឯផ្សេងផ្សេងហ្នឹងដើម្បីពង្រៀយនៅភាពងាប់របស់វាណ៎អញ្ចឹងបានខ្ញុំពន្យល់ថាត្រូវដោះស្រាយផ្នែកកងលើនេះទេដើម្បីគោលដៅធំហើយប៉ណ្ណិមនុស្សអត់យល់ ដល់មនុស្សអត់យកខំប្រឹងទៅធ្វើម៉ាសាតានឹងមុខនឹងអត់មានតដោះស្រ័យផ្នែកខាងលើបានហើយអ្នកខ្លះហ្នឹងសម្ពាធឈាមគាត់ឡើងឡើសម្ពាធឈាមគាត់ធម្មតាវិញអញ្ចឹងមិនចាំបាច់ដោះស្រ័យវាធម្មតាវិញក៏ដោយព្រោះជំងឺហ្នឹងមានតកតងអីសម្ពាធឈាមឡើងណាជំងឺហ្នឹងវាតកតងស្ទះតាឡើងមិនឡើងមិនដឹងទេបើស្ទះបើឡើងវាច្រើនដាច់វាមាន2ប្រភេទនៅវាមានអា hemorrhagic stroke ហើយនិង ischemic stroke ណាអាដាច់ហ្នឹងក៏ប៉ះពាល់ អាស្តះនឹងកបះពលដូចគ្នាគេទេបាទអញ្ចឹងសំខាន់បំផុតទៅដោះស្រាយផ្នែកហ្នឹងណាបើមិនដោះស្រាយផ្នែកហ្នឹងទេអានឹងគឺយ៉ាប់ហើយយ៉ាប់ហើយឲ្យទៅទុកឲ្យហួសពេលដូចខ្ញុំនិយាយអញ្ចឹងថាបើងាប់បើទៅសៃពួរបើទូបីខួរក្បាលយើងជាវិញកន្លែងដែលប៉ះពលនឹងជាវិញកដោយទៅសៃអឺខួរសរសៃស្បាក់ខួរឆឹងកងខ្នងនឹងជាវិញកដោយណាក៏វាហួសហួសពេលបាត់ហើយអាចទៅសៃនេះបើងាប់អស់ហើយអាទៅសៃ អឺណែសាច់ដុំជើងណែសរសៃពួរណែវាងាប់ហើយចង់ណាលេងកើដែរគេណាតែបើវានៅល្អហើយយើងព្យាបាលអានេះតាំងពេលដូចឆ្លងឆ្លើយគ្នាវិញមនុស្សនឹងជាដើរធម្មតាវិញណែអញ្ចឹងចង់បើយល់ជូនប៉ុណ្ណឹងណែព្រោះខ្ញុំឃើញច្រើនណាស់ដែលដែលមនុស្សអត់យល់បាទអត់យល់ពីរឿងហ្នឹងហើយចេះតែខំប្រឹងអឺអានេះមកពីគាត់មិនជួបប្រទេសអញ្ចឹងបើស្ដាយស្ដាយពេកខ្លះជំងឺខ្លះអាចដោះស្រាយស្រួលបើគាត់អត់ជួបប្រទេស គាត់មិនដឹងណាអញ្ចឹងហើយបានបងបងបងប្អូនតែបានទស្សនាខ្សែវីដេអូនេះណែជួយ share ផងទាំងក្នុង Facebook ទាំងក្នុង YouTube ដើម្បីជាកុសលកម្មមួយណែជួយទៅដល់អ្នកដែលកើតឹងផងពីព្រោះពេលខ្លះគ្នាក៏ចំណេះក៏អត់មានអាការးដឹងព័ត៌មានក៏អត់មានអញ្ចឹងបានថាសំខាន់ណាណាអឺសារៈប្រយោជន៍នៃព័ត៌មានសំខាន់ណាស់បាទយើងមានលុយក៏ដហើយឥឡូវមានលុយខ្វះអីអ្នកឈ្មោះជំងឺនឹងមកកណោ ប៉ុន្តែទុកហើយរហូតដល់ងាប់ទៅសៃលែងកើតហើយមានលុយម៉ាកាណូខ្លះលុយវ៉ាល់លៀនណាប៉ុន្តែអត់អាចជួយកើតទេមកវាហួសពេលហើយកាលដំបូងដំបូងហើយអ្នកមានលុយច្រើននឹងចេះទៀតបើតាមសង្កេតទៅណាអ្នកមានលុយច្រើននឹងអត់ជឿទៀតទៅលោពយុលចេះអត់ជឿទេហើយអត់ជឿនឹងដោយខ្វះចំណេះដឹងដោយសារគាត់មានលុយច្រើនពេកគាត់គាត់លែងស្ដាប់អ្នកតន្ត្រីហើយនេះភាកច្រើនមនុស្សភាកច្រើនគឺអញ្ចឹងមកអាងលុយនឹងលែងស្ដាប់អ្នកតន្ត្រីបណ្ដោយ ណែអ្នកតាទីនាយីពយលអីយ៉ាងណាផ្ដាល់ចំណេះដឹងនៅពេលដែលមនុស្សមានលុយច្រើនមនុស្សគិតថាខ្លួនឯងចេះគ្រប់ស្បហ្មងអានេះជាកំហុសមួយធ្ងន់សម្រាប់មនុស្សស្បថ្ងៃហ្នឹងណែឲ្យតែមានលុយច្រើនគឺមនុស្សក៏លែងស្ដាប់អ្នកតាទីបណ្ដោយណែថាអូមិនាច់ស្ដាប់ណាស់ទេអញមានលុយច្រើនបើវាបកកាយជាងអញអញវាមានលុយជាងអញណែអាហ្នឹងមនុស្សគ្រប់គ្នាគឺអញ្ចឹងណែអានេះឯងជាកំហុសធ្ងន់ណាកំហុសធ្ងន់ណាស់ បាទមនុស្សយើងវាចេះផ្សេងផ្សេងគ្នាណាមិនដូចគ្នាទេអញ្ចឹងហើយបានថាយើងមិនមែនថាយើងទៅចេះអស់ទេស្អីក៏ដោយអញ្ចឹងហើយបានចេះទៅណែនាំពញ្ញុលហើយផ្នែកសុខភាពនេះវាកាន់តែលែងចេះទៀតហ្នឹងបាទព្រោះអានឹងត្រូវការរៀនសូត្រមិនមែនមានលុយចេះសុខភាពទេបើមានលុយចេះសុខភាពគេមិនបាច់រៀនពីសុខភាពដូចរៀនតែរលុយដូចចាប់បាត់ហើយណា បាទអញ្ចឹងអរគុណច្រើនណាបងបងប្អូនៗលោកតាលោកយាយប្រិមិត្តទាំងអស់ដែលបានទស្សនាហើយកុំភ្លេចជួយ share ព័ត៌មានតតគ្នាផងបាទហើយចំពោះ YouTube យើងមាន channel របស់យើងគឺ EBC ពលិសុខភាពណា EBC នឹងជាភាសាអង់គ្លេសហើយដកគ្នាទៅនៅអសរខ្មែរវិញពលិសុខភាពណាហើយសូមអរគុណហើយជឿជាក់ថាបងបងប្អូនអូនបានយល់ពីជំងឺនេះហើយជួយ បដលព័ត៌មានឬក៏មានបងប្អូនកូនចៅអីយើងត្រូវដោះស្រាយតរពេលវេលាគុំទុកឲ្យហួសពេលណាតាងប់តសៃហួសពេលអានឹងគឺចប់ហើយណាគឺអត់មានអីទៅជួយកើទេត្រូវរស់ទាំងពីការមួយជីវិតបាទអញ្ចឹងសូមអរគុណហើយសូមជម្រាបលាត្រឹមនេះជួបគ្នានៅពិធីនមបត្តិក្រោយក្រោយទៀតបាទ